ចំណែកឯបណ្ដានិស្សិតនិងសិក្ខាកាមយោធានៃសាកលវិទ្យាល័យការពារជាតិក៏បានប្រកាសប្រឆាំងដាច់ខាតចំពោះក្រុមឧទាមក្រៅច្បាប់ដែលញុះញង់ក្នុងគោលបំណងបំផ្លាញនៅសុខសន្តិភាពរបស់កម្ពុជាហើយក៏បានបញ្ជាក់ថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចដើម្បីបំពេញទូនាទីភារកិច្ចក្នុងការថែរក្សាការពារសុខសន្តិភាពសណ្ដាប់ធ្នាប់សង្គមការពារបរណភាពទឹកដីចំពោះចលនាក្រមប្រឆាំងជ្រុលនយោបាយក្តាប់តូចនៅក្រៅប្រទេសបំផុសការញុះញង់បំភ្លៃការពិតពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណ CLV DTA ក្នុងចេតនាបំបែកបំបាក់និងបំភ្លៃបំផ្លាញប្រទេសកម្ពុជាបណ្ដានិស្សិតនិងសិក្ខាកាមយោធាមកពីខេត្តរតនគិរីជាដើមបញ្ជាក់ប្រាប់ BTV នៅថ្ងៃទី13ខែសីហានេះថាសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាហើយរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មគឺបានបញ្យលបង្ហាញអស់ហើយអំពីក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាម CLV DTA ហើយមហាជនទូទាំងប្រទេសគឺបានយល់ច្បាស់ទាំងអស់ហើយដូច្នេះកងកម្លាំងទាំងអស់គ្នាជានិស្សិតកំពុងសិក្សាប្រកាសប្រឆាំងដាច់ខាតនិងសូមថ្កោលទោសចំពោះជនណានៅតែបន្តប្រឌិតបំភ្លៃការពិតពីការងារ CLV DTA ក្នុងគោលបំណងបំផុសញុះញង់ឲ្យប្រជាប្រដ្ឋនិងកងកម្លាំងប្រដាប់អាវុធធ្វើការបះបោរប្រឆាំងនឹងរាជរដ្ឋាភិបាលស្របច្បាប់ការចេញពីការបោះឆ្នោតក្នុងចេតនាបំបែកបំបាក់និងបំផ្លិចបំផ្លាញប្រទេសកម្ពុជាដែលកំពុងតែមានសន្តិភាពពេញលេញនឹងការអភិវឌ្ឍបញ្ហានេះគឺប្រជាពលរដ្ឋរបស់យើងភាគច្រើននៅក្នុងរស់នៅក្នុងប្រទេសកម្ពុជាទាំងមូលនេះគឺបានជ្រាបនិងយល់ច្បាស់អំពីក៏តំបន់អភិវឌ្ឍតំបន់សេដ្ឋកិច្ចត្រីកោណ CLV នេះបាទក៏ប៉ុន្តែនៅតែមានពួកក្រុមបំពល់សង្គមនៅក្រៅប្រទេសមួយចំនួនបានញុះញង់ក៏ដូចជាបំផុសដល់ប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធឲ្យធ្វើការបះបោរជាមួយនឹងរាជរដ្ឋាភិបាលស្របច្បាប់អញ្ចឹងត្រង់ចំណុចនេះក្នុងនាមខ្ញុំជាកងកម្លាំងប្រដាប់អាវុធគឺសូមប្រកាសបដិញ្ញាប្រឆាំងដាច់ខាតជាមួយនឹងក្រុមឧទាមជ្រុលនិយមនេះដែលកំពុងតែធ្វើការបំផុសបំផុលញុះញង់ដល់ប្រជាពលរដ្ឋកម្ពុជាក៏ដូចជាកងកម្លាំងហើយក៏សូមចូលរួមបដិញ្ញាការពារនៅរាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតរបស់ប្រជាជនកម្ពុជាទាំងមូលខ្ញុំមកពីតំបន់ទឹករងរតនគិរីហើយក៏មករៀននៅសាកលវិទ្យាល័យការពារជាតិនេះអញ្ចឹងសម្រាប់ខ្ញុំអ្នកនៅខេត្តរតនគិរីផ្ទាល់គឺគ្មានអ្វីដែលថាប្រែប្រួលអត់ដីយើងនៅតែដីយើងបាទហើយបកគោព្រំដែនយើងគឺយើងបោះរួចរាល់បាទហើយក្នុងនាមជាកងកម្លាំងនៅទីនោះគឺយើងនៅដើរល្បាតតាមព្រំដែនយើងជាប្រចាំគឺគ្មាន1មីលីម៉ែត្រណាដែលថាបាត់អត់មានទេចំពោះការញុះញង់របស់ពួកអកតេមួយចំនួនទូនៅក្រៅប្រទេសហ្នឹងគឺក្នុងនាមជាកងកម្លាំងក្នុងនាមជាអ្នកថែរក្សាសន្តិភាពក្នុងតម្លៃណាក៏ដោយយើងត្រូវតែទប់ស្កាត់គឺប្រឆាំងដាច់ខាតសូមជម្រាបថាក្រសួងការពារជាតិក៏បានចេញសេចក្តីថ្លែងការណ៍ប្រកាសជាអឡារឹកបដិញ្ញារក្សាការពារឲ្យខន្តិបាននៅសន្តិភាពស្ថិរភាពជាតិនិងស្ដាប់ធ្នាប់សាធារណៈបើទោះបីជាស្ថិតនៅក្នុងតម្លៃណាក៏ដោយការញុយញងប៉ុនប៉ងបង្កចលាចលបដូររំលំរាជរដ្ឋាភិបាលស្របច្បាប់ដោយមជ្ឈបាយហឹង្សាមិនប្រជាធិបតេយ្យគឺជាអំពើល្មើសច្បាប់
ក្រសួងការពារជាតិប្រកាសចាប់វិធានការបង្ក្រាបនិងកំទេចរាល់ឧបាយកលញុះញង់ក្នុងចេតនាបំផ្លាញជាតិបំផ្លាញសន្តិភាពបង្កវិធាងសាណាផ្សេងៗក្នុងគោលបំណងបដូររំលំរាជរដ្ឋាភិបាលស្របច្បាប់ទោះនៅក្នុងរូបភាពណាក្តី។